បងអាណិតអូនណាបងប្រុសបងស្រីបងមានរឿងអីហ្នឹងរតនាអត់មានរឿងអីទេព្រោះចុះអូនឯងទៅណាដូចជាភ័យផងអផងយ៉ាងហ្នឹងបងប្រុសបងស្រីខ្ញុំធំហើយឥឡូវនេះក្មេងៗនៅភូមិយើងនេះគេបបួលគ្នាចង់ទៅរៀននៅសាលាទស្សនាបាម៉ោកឯនោះខ្ញុំគិតថាមកសុំបងទាំងពីរទៅរៀននឹងគេហើយណាបងល្អណាស់បងប្រុសចំណេះវិជ្ជាគឺជាស្ពានចម្លងមនុស្សឲ្យទៅរកសុភមង្គលបើអូនគិតយ៉ាងនេះប្រសើរហើយលំអងអូនចាបងយើងគួរកុំខ្វាត់វាអីឲ្យរតនាទៅចុះណាអូនរតនាបាទបងចុះអូនឯងចង់ទៅថ្ងៃណាបាទខ្ញុំគិតទៅព្រឹកនឹងហើយណាបងបើអញ្ចឹងអូនរៀបចំទៅចុះណាបាទហើយនេះប្រាក់យកទៅរួចខិតខំរៀនសូត្រយកចំណេះវិជ្ជាដើម្បីសាងជីវិតអូនណាបាទបងអញ្ចឹងខ្ញុំទៅហើយណាបងទាំងពីរទៅចាប់អូនសម្លាញ់ឲ្យបានសេចក្តីសុខរតនាសម្លាញ់វិសាលយីគ្នានឹកឯងណាគ្នាក៏នឹកឯងដែរអីចុះអ្នកខាងនេះណាជាប្រពន្ធរបស់គ្នាណាប្រពន្ធរបស់ឯងសាធុគ្នាជួយត្រេកអរទៅចុះណារួចឯងរៀបការពីកាំងមិនក៏មិនហ៊ានប្រាប់គ្នាឲ្យដឹងផងទេវិញសម្លាញ់ចិត្ត2ខែហើយរួចថែមទាំងណាដឹងស្អីទេបងរតនាគ្នាយល់ហើយជំរាបសួរចាបាទណែបើបានឆាប់កាន់តែល្អណាស់សម្លាញ់តែនិយាយចឹងទៅសាលាវិញថ្ងៃណាឬក៏មិនទៅយ៉ាងម៉េចសម្លាញ់គ្នាប្រហែលជាបោះបង់ចោលការសិក្សាត្រឹមហ្នឹងហើយព្រោះគ្នាមានធុរៈដែលត្រូវដោះស្រាយច្រើនណាស់បើរតនាឯងអត់ទៅវិញគ្នាក៏អត់ទៅដែរឯងអត់ទៅដែរមែនសម្លាញ់អញ្ចឹងឯងត្រឡប់ទៅផ្ទះវិញថ្ងៃណាមិនជាការប្រញាប់ពេកទេរតនាគ្នាគិតថានៅលេងស្រុកនេះបាន4-10ថ្ងៃសិនបើអញ្ចឹងជាការប្រសើរណាស់បើឯងមិនទាន់ត្រឡប់ទៅវិញទេគ្នាគិតថាឲ្យឯងស្នាក់នៅផ្ទះគ្នាសិនចុះដើម្បីបានមើលថែប្រពន្ធរបស់គ្នាផងព្រោះគ្នាមានធុរៈត្រូវទៅរកថ្នាំឲ្យឪពុករបស់គ្នាប្រហែល15ថ្ងៃប៉ុណ្ណោះវិសាលសម្លាញ់អូនលំអងកំសត់ណាស់បើអត់ពីគ្នាទៅខ្លាចគេមើលងាយដូច្នេះមានតែសម្លាញ់ហើយដែលគ្នាទុកចិត្តណាមិនអីទេរតនាបើឯងពឹងគ្នាក៏មិនប្រកែកដែរព្រោះពីលើកមុនគ្នាក៏ធ្លាប់បានជួយដែលយកអាសាគ្រួសាររបស់អ្នកប្រពន្ធឯងនេះម្ដងដែរទុកចិត្តលើយើងមិនធ្វើឲ្យឯងខុសបំណងទេណាសម្លាញ់បងរតនាអរគុណណាស់បងប្រុសម្នាក់នេះហើយដែលអូនបាននិយាយប្រាប់បងពីកាលពីថ្ងៃមុនមានជនខលខូចវាយធ្វើបាបអូនរតនានោះបើបានគាត់រស់នៅទីនេះអូនក៏ក្តៅដែរណាបងអញ្ចឹងកុំឲ្យខាតពេលលំអងអូនចាខំថែខ្លួនណាព្រោះអូនមានតីពោះផងបងទៅមិនយូរទេណាអូនប្តីសម្លាញ់គិតទៅរូបបងចុះបងហុចដៃមកយ៉ាងម៉េចហ្នឹងនេះចិញ្ចៀនដែលបងបំពាក់ឲ្យអូនឥឡូវអូនសូមបំពាក់ឲ្យបងវិញទុកជាការជូនពរដល់បងសាធុបងលាហើយណាពៅប្រលឹងវិសាលសម្លាញ់ជួយមើលប្រពន្ធគ្នាផងគ្នាទៅហើយណាបងលាសិនហើយអូនបានសេចក្តីសុខយាយពុកក្រែងពុកថាយ៉ាងម៉េចអើខ្លាំងណាស់ទៅអីអាកូនពុទ្ធោពុកកូនយល់ហើយពុកចង់បំបាក់កូនមែនទេមិនត្រឹមតែបំបាក់ថែមទាំងធ្វើទិរណកម្មដល់ឯងទៀតផងណាចំពោះការដែលឯងនឹងល្មើសគុណឪពុកអាឆើតឆាប់ចាប់អរតនៈនេះចងស្លាប់សេកភ្លាមទៅពុកហេតុអីក៏ពុកធ្វើយ៉ាងនេះកូនមិនយល់ទេលែងកូនវិញទៅពុកយល់មិនយល់អី
លំអងអូនលំអងអូនយើងច្បាស់ជាប្រត់គ្នាហើយអូនលំអងបងនឹកអូនណាយើងប្រកាសជាប្រត់គ្នាហើយអូនតែលើខ្វល់លើគុំនឹកណែរកទឹកលើពុំយល់ចិត្តណែអូពុកម្ចាស់ជីវិតកូនសូមពុកមេត្តាកូនផងដោះលែងកូនទៅវិញទៅបើពុកធ្វើយ៉ាងនេះប្រពន្ធរបស់កូនពិតជាវេទនាពំខានទេប្រពន្ធមានប្រពន្ធគ្មានកូនអីទេរតនៈចាំសម្ដីអញឲ្យបានណាអញនឹងឃុំឃាំងឯងនេះនៅក្នុងវិមាននេះគម្រប់7ឆ្នាំ7ឆ្នាំទើបឯងនឹងអាចមានសេរីភាពវិញចាំមើលរវាង7ឆ្នាំនេះតើប្រពន្ធសំណប់ចិត្តឯងនឹងអាចព្រមចាំឯងបានទេអាចឆើតទេយកវាទៅពុកឡើងខ្ញុំពីដៃមើលយ៉ាងម៉េចទៅអ្នកមីងជំងឺប្អូនស្រីខ្ញុំដូចជាមិនស្រួលសោះណែក្មួយស្រីមកនេះមីងប្រាប់ណាអូអ្នកមីងខ្ញុំភ័យណាស់យ៉ាងម៉េចនឹងអ្នកមីងស្រីកុំប្រកាន់ខឹងនឹងមីងណាចាខ្ញុំមិនខឹងអីទេបើមីងនិយាយណែមីងមានវ័យចាស់ណាស់ទៅហើយរួចបើមីងមិនច្រឡំទេនោះពិសីពិតជាមានផ្ទៃពោះហើយណាពិសីមានផ្ទៃពោះទេមីងចេះតែថាខ្ញុំមិនជឿទេខ្ញុំមិនជឿថាប្អូនខ្ញុំមានផ្ទៃពោះប្អូនស្រីខ្ញុំមានរឿងបែបនេះខ្ញុំមិនជឿទេអ្នកមីងតែក្មួយយល់ចុះប៉ុន្តែយកល្អក្មួយឯងគួរតែសួរនាំពិសីសាកមើលក្រែងដូចសម្ដីមីងណាហើយមីងលាសិនហើយក្មួយចា